បងអាប្រទេសក្នុងស្រុកពីប្រអប់មក ស្អីទៀតហើយអានេះចាឲ្យមកធុងម៉ងឯណាក៏ឲ្យចម្លែកចឹងដែរម្ដងក្នុងស្រុកក្រៅស្រុកស្អីទៀតហើយបើទីឯងនោះតែក្នុងស្រុកហ្នឹងថៃហ្នឹង សុំបែបក្នុងស្រុកឥឡូវហ្នឹងហ៎បងប្អូនខ្ញុំនិយាយមែនណាគ្រាន់តែមកទិញមកចូលពីប្រអប់ទេគ្រាន់តែការរងចាំតាំងពីម៉ោង2:40រហូតដល់ម៉ោង4ស្ដើងអេម៉ោង4ស្ដើងទៀតព្រៃសៃណាម៉ោង4ស្ដើងស្ អឺ គាល់ទេ ថាចុះបើខ្ញុំមិនលក់ឲ្យតែឯងមួយណាហើយថៃបើស្គាល់នេះក៏ដោយតែតាមលេខរៀងអូនត្រូវចាប់លេខមិនថាអីវ៉ាន់អីក៏ដោយទោះក្នុងស្រុកក្រៅស្រុកដោយទោះឯងអីក៏ដោយក៏ត្រូវតែអញ្ចឹងដែរ របស់នៅក្នុងស្រុកអត់ ក្នុងស្រុក ក្នុងស្រុកពិតប្រាកដអត់ ពិតបើអញលក់នៅក្នុងស្រុកមិនក្នុងស្រុក ចនអ្នកនិយាយនៅក្នុងស្រុកអត់ ក្នុងស្រុក ចនអ្នកកាន់កាមេរ៉ានៅក្នុងស្រុកអត់ វ៉ាវអរ៉ៃញ៉ឡើងតំណង ក្នុងស្រុកក្នុងស្រុកមកតាន់អត់ តានឡើងតលុកតលូនដល់យោយអដែរមើលសាច់ណឡើងឡើងនេះហ្មងឡើងប៉ោង តាំងនិយាយថារងចាំ សាច់ដើមប៉ោង រងចាំតាំងម៉ោង2ជាងដល់ម៉ោងជិតបួនអត់បញ្ហាអត់លោទេណាអានេះចាចាំបន្តិចទៅអូនឲ្យតែមានចម្រើនចូលមកចាំ1ម៉ោងក៏បានដែរអត់តែរបស់ក្នុងស្រុកនឹងសាក់តាភ័ក្រមកកាន់កាមេរ៉ាមកអូឯងមកលឿនមែនអញចាប់ទៅវិញអញចាប់លក់ទៀតណែអញ្ចឹងណាខូចស្រីស្អាតអត់ចូលចិត្តទេតែបើថារបស់គេក៏ស្អាតទេ មែនណអញមើលណឡាកប៉ោងកប៉ៅទូរស័ព្ទហ៎ មើលខ្ញុំមិនខ្ញុំមិនមើលកប៉ៅនឹងទេខ្ញុំមើលអេសេ សាហាវណា ខ្ញុំលឺទៅមកយ៉ាងនេះបែងកាក់កបរឿងអីគេអាប៉ាត្រីអស្ណូច្រើននេះ អត់ស្នោស្អីគេពត្រាប្រហោងក្នុងអាហ្នឹងគេហៅមានប្រហោងក្នុង និយាយមែន ចា ប្រែន Facebook ក៏មាន TikTok ក៏មាន Page ក៏មាននិយាយថាយកឡើងអាពេលយើងឃ្លានណាមកមកត្រប់យើងដេកបន្ត Page ហ្នឹងណាចេញលងទៀតហើយខ្មើតខ្ញុំហើយទិញឯណាបានម៉ោង10មកទៅ10យប់ហ្នឹង យើងដាក់ទៅយើងកុំខ្វល់ពីអតិជនដាក់តតកាត់ជើងកាត់ដៃតត សុំមកមកបានហើយមានកាត់ជើងកាត់ដៃជាមួយទេចង់និយាយចឹង អូយ ណែលើថាលេខ2គេមានមើលរបស់គ្នាណាចង់អញ្ចឹងណា អូយអត់លក់របស់លើផ្ទះលេខ2ទេទោះអាម៉េចក៏អញអត់លក់របស់លេខ2ហើយអញក៏ឈប់ប្រើរបស់វាដែរអញមិនប៊ូលួយទេគឺឈប់តែម្ដងចាព្រោះឥឡូវផ្ដាច់បានហើយរបស់ផ្ទះលេខ2ហ្នឹង អែហ្មងហ៎ សុំបែឲ្យឥឡូវគេវាយរកអាប្រធានអាតាពាំងបាយជូរខៀវខៀវគេក្លុក TikTok អត់មានរបស់ខ្មែរអត់មានរបស់ក្នុងស្រុកគឺរបស់ផ្ទះលេខ2ប្រយ័ត្ន របស់ក្នុងស្រុក គឺគេគេមានលក់តែមីនេះអត់លក់ទេចា តែខ្លួនឯងហ្នឹងហ៎ ក្នុងស្រុក ក្នុងស្រុកហ្មងពិតពិត original អត់ ចា ឥឡូវដូចជាល្បីដល់ហើយសុំបាទរូរៀបបែបឆ្ងាញ់ឆ្ងាញ់សុំមកសុំភ្លក់បងប្អូនមួយមើលសុំភ្លក់មួយមើលបត្រាអាបត្រាអត់ស្នូល ប្រហោងក្នុង បត្រាអត់ស្នូល មានប្រហោងក្នុង តែភ្លក់នេះឲ្យកាត់ជើងទេមកទៅ មានប្រហោងក្នុងអើប្រធានហ្នឹងគេហៅមានប្រហោងក្នុង ដៀលបត្រាឬដៀលខ្ញុំ ដៀលបត្រាអូយអាណាហ៊ានដៀលអាណាលោកអើយអាណាហ៊ានដៀលតកែការ៉ាស់ឡានដល់ប៉ុណ្ណាអាណាហ៊ាននិយាយចកាច់ចកៅ បចោះ1000ភ្លាមភ្លាមនឹងនិយាយចឹងណាទិញឡានពេលណាក៏ដោយអាចពេលខ្លះអាចលើសពី1000ថាបានដែរចឹងណា ចាយើងអាចនិយាយគ្នាក្នុងក្រៅកាមេរ៉ាចឹងណា មួយថាកែមកជូមួយទៀតហេលេខឡានមានមានអីអែមដែរមកជោគចាយដល់បានឡានស្អាតអញ្ចឹងអ្នកមើលហ្នឹងហ្មងហ្មងអីហើយកាយបើចង់បានស្អាតអើ sorry សុំកាត់តិចមកជួបអ្នកកាន់កាមេរ៉ា នេះអ្នកកាន់កាមេរ៉ាហ្នឹងគេអត់លក់ទេបើលក់បានណាជួយលក់អូន អញសាយហ្នឹងចាពីនេះពីនេះស្រាប់ទុកខ្លួនឯងណា អត់ទេខ្ញុំអត់ត្រូវការប្រុសក្មេងទេខ្ញុំត្រូវការប្រុសចាស់មៀតឡើងដឹងដឹងគេចឹងចឹងមកខ្ញុំនៅលឺឥឡូវហ្នឹង single full សិនហ្មង ដូចឡានឯងចឹងមែន ឡានខ្ញុំក៏ single លក់ក៏ single តែគេមកគេមើលតែឡានគេមិនមើលចាយផង អញ្ចឹង ព្រោះមូលហេតុអីចាយនឹងវាឆ្នាំងចាំរស់ទេឡានណាព្រោះ06 09បាយបាយយកបានជីហើយតែ5000នេះដល់5000នេះបាយមាន4000បានហើយ 4000ទៀត ចូល4000យកជាឥឡូវឯកសារយកជាភ្លាមភ្លាមនៅទៅជួក៏យកបានអត់សុខសាន្តអូនឆៃស៊ីស៊ីហើយខាប់សិនសម្ផតមួយផងនេះភ្លក់មួយសិនសាច់កាត់ជើង ញាក់សាច់អីវ៉ាន់ក្នុងស្រុកគឺឆ្ងាញ់អញ្ចឹងស្រួយសពឡើងប៉ោង អីគេនឹងប៉ោង អាមើលនេះឡើងកប៉ោងកប៉ោងនេះមិនឆ្ងាញ់ពុទ្ធាហ្នឹងវាសាច់ចុះយល់អត់ ថាមិនថាឲ្យលៀនលៀនកាន់កាមេរ៉ាហ្នឹងមកចោលសំសំហ្មង ពួកយើងចេះតែផ្សំមានអាការណាជើយើងចេះតែដៀងដៀងទៅមកតំណងខ្លាំងសង ត់ដល់មកចាំតែផ្លេតបានហូបឥឡូវ1ម៉ោងកន្លះអត់បញ្ហាមានអូទេ លោមិនបងណាណូអាមើលណូ ឆ្ងាញ់ហ្មង ស៊ីអីអូន ឆ្ងាញ់ហ្មងនេះហ្មង ណូកាមេរ៉ាមែនស៊ីអត់បងបញ្ចុក ហូបអត់ហូបមែនបាទបងប្អូនបានទេមើលកាន់កាមេរ៉ាមើល បងកាន់តដៃឬក៏ក្រៅក៏កាន់ឈើ ដៃអើយ ដៃហ៎ អត់ទេដៃអើយ ដៃ ដៃស្និតទេ ដៃស្និតទៀតដៃទៀតហើយដៃស្និតហ្មង ដៃណា ដៃណា អញអីណា នៅក្នុងស្រុកពិតពិតហ្មង អើយឡានអំភើបដាញ់បញ្ចុកប្រុសហ៎ អូយមិនចាន់មិនចាន់មិនចាន់ មកកាមេរ៉ាសិនហើយទីប្រពន្ធអញឃើញណា អរអើអូយមករំភើបរំភើប បានបាត់កាមេរ៉ាកុំឲ្យគេឃើញ បាត់ណាណាអូយអូយ ចាឈុត50000ចាញ់ទៅទៀតហើយឈុត50000ថ្ងៃនេះ50ឈុតឈុត50000 50ឈុតជ្រាបណាចាហើយនិយាយក៏យកចានដៃចាញ់ដែរកុំចេះតែទឹកមាត់ទឹកមាត់ពេកចាក្លុករីមិនរោរៀលផ្ទះអន្តែងងប់ងល់ងើបមុខមិនរួចឆ្ងាញ់សាហាវ Best seller ហ្មងពុកម៉ែបងប្អូនចា ញាក់សាច់រោរៀលនិយាយពីថាអូយមិនល្អអូយ best seller មិននិយាយច្រើនទេនិយាយមែនអាឈុត80000ឈុត80000បែបប្រហោងក្នុងបែបរោរៀលតិចតិចណារោរៀលតិចតិចតែប្រហោងក្នុងទាំងអស់7ក៏ប្រហោងក្នុងពុតត្រាក៏ប្រហោងក្នុងសិតតែពួកអាប្រហោងក្នុងតែអីដែលសំខាន់ណារោរៀលតិចតិចគេអត់យករោរៀលបែបខ្លាំងទេតិចតិចឆ្ងាញ់សាហាវនិយាយមែនអ្នកដែលអត់តបានភ្លួមកឲ្យលឿនមកឲ្យសូត្រ ស្គាល់ទាញស្គាល់ទាញនោះមីងស្គាល់ទាញហ៎បាទគឺស្គាល់ទាញទីយកម៉ានអូនម្នាក់មួយមកមីងណែអូនស្គាល់ទាញស្គាល់ទាញអូនោះមីងស្គាល់ទាញហ៎បាទគឺស្គាល់ទាញទីអញធ្លាប់ទៅលើពូស្គាល់ទាញហ៎ឥឡូវមីងមីងស្គាល់ទាញទៀតហើយមីអូនលំមិនបានដេកកដាខ្នល់ចឹងខ្ញុំមិនទីស្គាល់ទាញហ្នឹងហ៎មីងមានអត់មានយកម៉ានអូនម្នាក់មួយមកមីងយកទុកអីមិត្តខ្ញុំ មិនមានអូនអញមួយណាមីងមិនស្គាល់អាប៉ក់ទៅពេទ្យនោះហ៎អូពោះមែនអូនអូនអញទៅនេះណែទៅធ្វើមិត្តជាមួយពោះមិនខ្ញុំសិនតែពោះហ្នឹងហើយមកអូននេះយកទុកអីឡានដួយមិនអញដែរមែន ចាខ្ញុំជួយចិត្តរាប់ណាអាមិនពុំមិនកពើនោះកាលស៊ីវាម្ដង អញ្ចឹងចាំ3ផ្លែតណា គឺរួមថ្ងៃដូចរត់បានសងកាបានស៊ីយើង ណែអូន ខ្ញុំកំងនឹងកពើមិនជីមកងចឹង សំខាន់មិនស្គាល់ទាញទៀតបាត់ហ្នឹងហើយមីចេះធ្វើហ្នឹងណាអញ្ចឹងបានទៅរូបកងហ្នឹងឯងណែអូន អាស៊ីដកកំងស្គាល់ទាញបានប្រហាត់ហើយកូនកាឲ្យយើងហ៎លៀននេះ មិនដឹងហ៎ហើយក៏រំចេញដែរអត់មានភ្លេងមួយហ្នឹងឲ្យបាក់ភ្លេងគាត់ហ្មងចាចាបងចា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 បងចាចាចាបងចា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 បងចា ងាប់អីនេះជ្រៀងទៅមុខសងនៅទៅម្ដង សំខាន់បាត់គេមានច្រៀងចឹងទៀតណាហើយក៏លើទៅចាក់បងអបលើទៅមុខហ្នឹងណាចាក់ចាក់បងចាក់ចាក់ចាក់បងចាក់ ទៅមុខរបស់គាត់មែនហើយស្គាល់ទាញយើងកាលណាបាត់ស៊ីហ៎បើគាត់ឲ្យយកវិញរហូតនេះ ណែអូនណែម៉ែយកចឹងណែ ហើយមានអីមិនឲ្យគាត់ណាហើយខ្ញុំយកល្មិច ទៅស៊ីអីផ្សេងហ្នឹងហីញ៉ាំមានអីផ្សេងអត់មានណែ តិចគាត់ចាប់ទីទៅហង អាសាយកមើលចាក់ចាក់បងចាក់បងចាក់បងចាក់ចាក់បងចាក់គ្រប់ឡើងទាំងអស់ចាក់បងចាក់គ្រប់ឡើងទាំងអស់ មិនគេនឹងមិញ នំចាក់ដឹងនំស្រួយកូដេននំស្រួយកូដេនមកចាំបានមិញ500ណែឡើងចាក់អីស្រួយខ្ងោ អូយនឹងជួយគាត់ដែរជួយចាញ់ម្ល៉េះមកចាប់តែ500មានឡើង6ប្រទេស សំខាន់សម្បូរមកចាប់គេស្អាតទៀតណា អូយសុកឡា មុខលើកនេះកាន់តែថ្មីកាន់តែប្លែកជាមួយនឹងនំស្រួយ Golden មួយកញ្ចប់ត្រឹមតែ500រៀលពីរកញ្ចប់1000រៀលហើយសំខាន់ណាពាក្យថា Golden ប្រែថាមាសអញ្ចឹងអត់តែ500អីចាបាននឹងតែមានតម្លៃហូបទៀតហើយនំស្រួយ Golden មានពីររសជាតិរសជាតិសូកូឡា និងរសជាតិ strawberry ស្រួយឆ្ងាញ់ហើយនឹងស្រួយ Golden ហើយទៅដាក់ក្នុងកម្មវិធីបុណ្យកម្មវិធីការកម្មវិធីឡើងផ្ទះកម្មវិធីជប់លៀងនិងកម្មវិធីផ្សេងផ្សេងៗហើយបងប្អូនអាចរកទិញបាននំស្រួយ Golden តាមតូបតាមផ្សារទូទាំងប្រទេសហើយសម្រាប់អាជីវករចង់បាននំស្រួយ Golden យកទៅបោះដុំឬលក់រាយឬក៏ទិញយកទៅញ៉ាំសុំតែតងតាមលេខទូរស័ព្ទ077 889 987 មិត្តមានលុយអត់គ្នាខ្ចី5000មក គ្នាមិនមានទេស្បី100ក្នុងខ្លួនក៏គ្មានដែរ យើងដឹងថាខ្ញុំមានលុយអញ្ចឹងមិនយើងខ្ចី គ្នាមានទេ5000នោះមានតែ10000អាចខ្ចីមិនកើត ស្ដាយបាយមាន5000គ្នាខ្ចីបាត់ គ្នាក៏អញ្ចឹងដែរ ចូលណៃមិនដាក់1ម៉ែត្រ100អូនឲ្យវាវែងមកឲ្យចូលផ្ទះគេហ្មងកុំឲ្យចូលធ្លាក់ទឹកផ្ទះយើង គេជេរណាបង ហ៎ យ៉ាត់គេជេរណាបង អូគេដែរជេរ ឥឡូវខ្ញុំយក1ម៉ែត្រហ្នឹងណាខ្ញុំយក1ម៉ែត្រហ្នឹងហើយ ជេរគេជេរអូន បាទ ឲ្យថយថយបន្តិចមកថយថយថយ80 80វិញឥឡូវច្បាស់80បងណា80ហ្នឹងបង អូធ្លាក់ដីបងដែរហ្នឹងម៉ែត្រវិញ ម៉ែត្រវិញម៉ែត្រវិញមកណាម៉ែត្រវិញខ្ញុំគូណាបងច្បាស់ហើយណា ម៉ែត្រវិញដល់ផ្ទះគេពេកហូរលើដបូលផ្ទះគេវិញអូនជប់ថយថយថយ10លេខទៀតថយ10លេខ កៅកៅកៅបងណាកៅកៅគូបងគូណា កៅនៅលើដល់ដបូលផ្ទះគេអូនថយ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 20លេខទៀត យូរហើយអញហើយខ្ញុំនិយាយកូនជាងខ្ញុំមាននេះឥឡូវបងឯងនិយាយត្រង់បងឯងបងយកប្រមាណបានបានពេញពេញចិត្តបងឯងហើយបងយកប្រមាណ ឲ្យធ្វើតាមជាង ធ្វើតាមជាងធ្វើតាមខ្ញុំគឺ100 100នឹងឯង 100វិញបាទ ហើយមិនណៃថា50ហី ហើយវា100ទៅវាអាចនឹងហួសដល់ផុតដីមួយថ្ងៃអញ្ចឹងណាព្រោះបងឯងមើលទៅមនុស្សដូចអត់ចុះចំណោមមួយគេទេខ្ញុំយក100ណាបង 50ដូច 50 50វិញ បាទបាទបាទ ឥឡូវយក50វិញណា 50បង50 50ណាបង មុំទេ បាទបាទ50ហើយអញ្ចឹង អេអូនបងថាដូចអត់ដូចស្ទើបន្តិចទេ បងបើបងឯងចេះជាងជាងខ្ញុំបងឯងជួជាងមកទៅបងធ្វើខ្លួនឯងមកទៅ បងខែឯងធ្វើអត់ត្រូវចិត្តបង អត់ត្រូវចិត្តបងត្រូវចិត្តធ្វើខ្លួនឯងទៅនេះញួយនេះទៅខ្លួនឯងទៅ បងបងបងឈប់អីបងឈប់អីតារាងបងស្អែករួចអត់ រួចរបស់ខាច់អីមកសួរខ្ញុំតាំងពីព្រឹកមកដល់ល្ងាចទៅណាដល់មកបាយណាកូនជើងខ្ញុំឡើងឡើងទៅហូបបាយអស់ហើយណាសួរតាំងពីព្រឹក អើយឯងកុំខឹងឯងបងទិញប៊ូស្ត្រងឲ្យឯងផឹកមកកំប៉ុងដែរហេកុំខឹងឯងផឹកទៅគេលោកឯងបបកើតសេដ្ឋីវ័យក្មេងអត់ដឹងខ្លួនហ្នឹង សេដ្ឋីវ័យក្មេងស្អី ឯងផឹកប៊ូស្ត្រងទៅគោះផាច់គីឡូឯងត្រូវអា130លានទៅមិនទៅ ត្រូវច្រើនមែន 130លានណា និយាយមែន ហើយ130លានហ្នឹងអូនឯងបាន100លានហើយអ្នកលក់ដែលអូនឯងទិញមកហ្នឹងអូនឯងចែកបាន30នាក់អស់ម្នាក់1លានម្នាក់1លាន មែន អាកុំខឹងបង បោះថៃដល់ខ្ញុំផឹកទេ អេបោះខ្មែរកូនខ្មែរអ្នកផលិតឲ្យប៊ូស្ត្រងនេះជួយច្រើនណាស់ធ្វើបុណ្យធ្វើអីច្រើនណាស់ណាកងតបកងអីជួយជុំនិយាយអើយ អូឆ្ងាញ់មកគេមែននេះដិតជ្រៅទៀត អេស្អែករួចហើយណា បងបងផ្សារមាត់មកអីតិចបងមកអីនិយាយច្រើនបងបងអត់ផ្សារមកអីនៅនឹងខ្ញុំធ្វើអត់ចេញទេខ្ញុំធ្វើអត់ចេញទេ ឥឡូវបងទៅវិញណា បាទ ស្អែករួចអត់ រួចតតបងឯងចេញពីពីផ្ទះបងឯងពីថ្ងៃសិនបើបងឯងនៅនឹងអត់រួចទេ អញ្ចឹង បាទបងឯងចេះជាងជាងខ្លាំង អាបងសុំទោសអញ្ចឹង បាទម៉ែហ្នឹងហើយហ្នឹង បងទៅឯណាកាលណាសួរវាបន្តិចបានអានេះ ចេះជាងជាងទៀតយ៉ាប់មែនចូលឯងមិនឡើងឡានមករបស់កាច់អើយតិចថាចេះឡើងឡានណាញយអញលើកាច់ថាដូចអាចអារបស់កាយនៅហ្វាមដល់កាតិចអើយបងថាចេះឡើងឡានណាចេះឡើងឡានណារបស់យោនេះមើលពួកកូនក្មេងចឹងមកអញយ៉ាប់មែនអញត្រីចាស់មកបាល់អានេះហើយមិនឡើងឡានទៅ អាស្រីចាស់គេវាយផ្នែកទូការលេង AK ហ្នឹងឯង ឈួតអញនិយាយអញអញបើកម៉ៃណាលប់លប់ចឹង និយាយគេលឺហ្នឹង ឈួតចឹងទៅ ឆ្ងល់ហើយលេងអាចាំបាក់ជេរគេអាឆ្ងល់ហើយ ស្រីស្រីចាស់មកបាល់គេលេងតែចឹងឯង អាស្រីចាស់ឲ្យជេរការលេង AK លេងណែតគេវាយផ្សាច់ទូផ្សាច់ណែតណាអានេះស្រីចាស់ឲ្យទៀត រឿងពីមុនទេពីមុនទេកុំមកនិយាយកុំមកនិយាយនៅសៀមអញជេរពួកអានេះសិនក្មេងៗវាអត់សូវចេះលេងទេនៅសៀមក ុំជេរគេមកនេះ ហេស្លេងជេរបានខ្លះយល់អត់ឯងមិនឡើងមកងត់ឯងនៅឯងនៅអង្គទៀតគេបែកឯងបែកទៀតហើយអើយឡើងឡានមកឯងមិនឡើងឡាន អេអញឆ្ងល់ស្រីមិនមកចាំបែកដាច់ជាអញនេះ វិធីឯង ហើយគេកុំជេរគេទៅមិន ស្រីចាស់មកបាគេលេងតែចឹងឯងយល់អត់ អាស្រីចាស់គេវាយនឹងណានេះឯងមានប្រាប់ទីតាំងគេទៅការលេងណែត និយាយចឹងទៀតមកទ្រាំបានឡាខ្លះខ្លះខ្លះជួបគ្នាអញនៅសៀមរាបទីតាំងនៅសៀមរាបចូលមក គួរតែឯងប្រាប់ទីតាំងគេទៅគេវាយទៀតឡូវនឹង ឯងទៅខ្លាយអញស្រីចាស់មកបាល់ទាំងមូលហើយ អញអាចកើតឯងទៅផ្ទះមុនហើយ ហេទៅណាឯង ឯងប្រាប់ទីតាំងគេនឹងគេមកដល់វាយផ្អើលទាំងពីរហ្នឹងឡូវ អញស្រីចាស់មកបាល់ហើយខ្លាយទៀត អញខ្លាចគេវាយផ្ញើទូនឹងការនៅលេងណែត ពីមុនពីមុនវាផ្សេង អញទៅផ្ទះនេះឯងផឹក Power RAM ខែលោកឯងមានកម្លាំងគេជាងនឹងតិចទៀត Power RAM មានកម្លាំងទៀត ផឹកមានកម្លាំងមានកម្លាំងមានកាហែងអញទៅផ្ទះមុននេះណាតែប្រយ័ត្នគេវាយហើយអត់មានធ្វើភ្លើចឹងទៀតណា ស្រីចាស់គេលើចឹង អាស្រីចាស់ ហើយមិនចូលហើយអូយនេះចាំតែចាំតែថាមករបស់កាញ់នៅតែហ្វាមហ្នឹងឯង Gì vậy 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 sền mấy hả? Ê, dễ sền mấy សបាយរើវាយវាចឹងអាម៉ាម៉ាបានវាមកហ្នឹងអញអញទាញទៅនោះអត់ទៅហ្នឹងវាវាមានគ្នានៅហ្នឹងសោះហ្នឹង អើយតែនិយាយឲ្យមកជុំគ្នាដាក់តិចមក ដាក់អញអីទេអញមិនមកចង់ផឹកមកចង់នេះចឹងណាអញចង់នោះបើអញនោះអញវាមាននៅនោះ អើយឲ្យទៅនិយាយច្រើនណាអើយថាគង់តែផ្លូវតែមួយទេមកពីឯងអញ្ចឹងមកជុំគ្នាដាក់ជាក់ជាក់នេះមក មន់ឆ្ងាញ់អើ អញមុនផឹកក៏មានអីអង្គុយក្បែរដែរ អើយឥឡូវគេមកដល់លេងឲ្យសប្បាយឯងមកពេលកូនផឹកស៊ីឯងអង្គុយទេសនាឥឡូវឯងមកហូបតែមកកំប៉ុងជាមួយខ្ញុំជាមួយអូនអូនមកខ្ញុំជូនឯងតែកំប៉ុងឥឡូវក៏បានដែរឥឡូវមកអត់ មែនទេ មែនឲ្យតែមក អញផឹកប៉ាជូនអញទៅកំប៉ុងភ្លាម ឥឡូវមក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  អញមានគ្នាចាំនៅនោះហើយឯងឯងនៅនេះថ្ងៃជាថានៅនេះសប្បាយឯងមានអីមានគ្នាចឹងអញអត់គ្នា អើយអើគិតដល់ណាដល់ណីលើ មើល ហើយអញមកអញឃើញនាំទៅឲ្យអញឈឺចាប់នោះដឹងមកនោះដឹងមិនទៅហើយហាលមិនទៅ ឥឡូវឯងដាក់តែមកកំប៉ុងឯងសบายហ្មង ឥឡូវអញដាក់មកកំប៉ុងអញដាក់ទៅអញទៅកពតព្រាម ឥឡូវឯងមើលនឹងកពតមើលមួយណាស្អាតជាងវាមួយយ៉ាងម្នាក់នេះតែបោះគេអាមើលមិនក៏មិនដឹងល្អដែរអាបោះបោះឯងទៅក្បាក់ខ្ពុកមិនក៏យើងទៅញ៉ាំកើតដែរ អូនដាក់កែវទៅកអុយឲ្យបងមួយ អញនិយាយប្រាប់អញថាទៅបោះតង់នៅកពតទៅលើសាំមកដល់គ្រីរុំ ចូលមកនឹងហើយនឹងទៅអើយប្រញាប់ទៅណានៅសบายដូចតែគ្នាទៅ មុននឹងឯងសบายអញមិនសบายឯងធ្វើតាមតែអារម្មណ៍ឯងនឹងមានគិតអារម្មណ៍អញផង ចុះជួយខុសគ្នាមិនអីមិនមកនៅកពតមិនអីនៅនឹងវាមិនអី នៅនោះអញទិញថាអញកំងសេះទុកហើយ ស្អីគេ ឯងយល់ទេអញខំអញមុនចេញពីផ្ទះអញទេប្រាប់ឲ្យគេធ្លាក់កសែងចាំអញថាទៅប្រឹងទៅជីសេះហើយ អើយណាស្រីមែន លើមកហ្នឹងមានបានអីទេហ្នឹងមានអីទេហ្នឹងមើលមានអីមានមានមានអាគល់ស្រល់ឲ្យស៊ីគល់ស្រល់ អើយអើយទៅគិតអីវែងឆ្ងាយចឹងចឹងអាថាទៅកំងមហូបមកខ្លាំងចឹងចិត្តចាញ់ អញទៅកំងហូបផ្លែ អើហើយរៀបចំឲ្យបានមក អើ មកអើ កំងមកមកផឹកស៊ីតែផ្លែហ្នឹងអញមានបានអីទៅទេអញទៅកពតទៅកពតទៅកពតមកគ្រីរុំ អើហើយថាសบายដូចតែគ្នាតែកុំភ័យមើល ថ្ងៃអត់យល់ពីអារម្មណ៍អញផងអញចេញពីផ្ទះមកអញខំទេប្រាប់ឲ្យគេបើកបន្ទប់តិចធ្លាក់កសែងអីចាំហើយអញទៅនឹងជីសេះហើយហ្នឹងអញប្រាប់ឲ្យមកហ្នឹងឲ្យមកហ្នឹងមានអីជីមានជីកូស្រល់មកងាប់បងនេះអត់មិនយល់អារម្មណ៍អញទេឯងមានមើលមកអត់ទេឯងមើលមកប្រហែលហើយ ម៉ោងចិត្តមិន10នេះ អាគេចូលម៉ោង7អញម៉ោងចិត្តមិន10បានឯងតំតំតំមកមកមកធ្វើការហើយធ្វើការបានតែ2នាទីដល់ម៉ោងស៊ីបាយ សុំទោសមែនសុំទោស អញមានថ្ងៃអញនឹងក្លាចូលហើយ ម៉ោង ទីគ្រប់ពេលវេលាខ្លះមក សុំទោសមែនសុំទោសអូយមេ អញសុំទោសទៅចឹងឲ្យលើសម៉ោងរហូត ទៅម្ដងមេ មួអញយកទុកក្រោមមួអញយកឡើងលើទៅ ជាស្រ័យមេមួទុកក្រោមកើតទេថ្លៃពាន់ អីចា មួពាន់ទុកក្រោមបាត់ទេធ្វើម៉េច ប្រាក់ខែមួយខែ200ទិញមួដល់1000 មនុស្សដើរតាមក្តីសម័យមេប្រាក់ខែតិចមែនតែយើងសំទិញបានណាមេ អានេះអាមិនតិចអត់មើលមានមែនអានេះ កុំខឹងខាងមេមេបាត់ខឹងនៅ គួយធ្វើការអញនៅរៀបរាប់អី កន្លែងទៅនេះសុំផ្ញើមួយជិះ អីគេមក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 ផ្ញើដល់កន្លែងអញ កន្លែងខ្ញុំវាជិះអ៊ីតមីឯងមើលនេះ នេះដាក់ដីដាក់ដី ប្រឡាក់មេហើយជូតរាល់ថ្ងៃដាក់នេះតិចទៅមេ ដាក់មានកន្លែងណាអញរុញអាកូនក្រោនេះ មេមេរុញអានេះទៅបន្តិចហើយរុញអានេះបន្តិចអត់អីមេអត់ទៅទេមកធ្វើការបានមេ ញយញយធ្វើការណា បាទបាទអរគុណមេអរគុណ ជុំអញមកស៊ីបាយនៅហ្នឹង តែជុំមក2នាទី5នាទីដល់ម៉ោងបាយហើយអញ្ចឹងខ្ញុំយកបាយមកហើយហូបហើយហូបហើយធ្វើការហ្មងនេះ អាលាយអាក្រុមហ៊ុនអញឯងគាត់តែមកដល់ភ្លាមអត់បានតន់ធ្វើការស៊ីបាយហ្នឹង មេថាសំខាន់ខ្ញុំធ្វើការកើតខ្ញុំបំរើការងារនៅក្នុងក្រុមហ៊ុនយើងកើតមេ ទាទាទាស៊ីប្រាធ្វើការប្រា បាទមេបាទបាទ